ចង់គំសក់
ដល់លើកក្រៃលោសំលេងមកអានបែបបាត់កំណត់តែចាប់រឿងទៀវឯងណែI'm a young dog, but
កលាមហាសំកាំងមកញ៉ាំចឹងពេជ្រស្ដាច់មុនព្រៃសំបើមយើងវិឆ្លាតមានបញ្ញាអាចស្ដោះអាចព្រោះមិនឲ្យជលជ្រោះពីដូនជីតាមានវិកុមារណាដែលជឿចាក់ចេះគុណកោបរងអាវុធកាប់កោមនុស្សចាក់កូនប្រជាអពតខត់ក្របក្លឿនធូរស្លាបេះបាច់របាច់ឆ្លេចអាព្រៀងដល់ទុំបានពួកនេនរៀបនឹងពូកែប្រសពធ្វើសិលស្នែបកែឆ្នើមសលេងទុំកពីរុះក្នុងសម្បើមអុចណៃណងក្រាំងកាអាវមិនសូវសមិនសូវខ្មៅអសូនេនទុំមានជីពលថ្មីឆាយសបោសដែកបាយមិនមែនសដែកដីចាំដូចអីអីណែនាំពោះថ្មីសាច់លើឆ្លោកឆ្លាយបើទៅវិញស្មោកឬទៅបង្គំក៏មកឃើញហើយនៅសុខសោះនាងមកនិយាយបានការនិយាយពីស្រីស្រីជំនាន់លោកឈបែដើមកោចង់ស្នេហាដូចអ្នកមានវិញទៅទីស្នាណារីណាឃើញក៏មិនត្រីខ្លះទៅជំនុំគ្នាឬមិនបាននិយាយពីពីពីការជាមួយអញរូបអាចមិនឃើញខ្លាញ់ណាស់មនញឹមតែទេវៃមានខ្លះចង់ប្រឡំហើយខ្លះខ្លះហៅបងខ្លាំងប្រឡំហៅប្តីបន្តណាស់នេះមិនសូវដឹងអីអ្នកនេះនឹងកាន់នេះនឹងស្រីស្រីមិនសូវប្រសពឈ្មោះនាងពេជ្រនៅដំណើរគ្នាពេជ្រប្អូនបន្ទាប់កាលតែរៀនសូត្រដំណើរកាលលាហើយលោកណាក់នេះចិត្តល្បីចង់សាកល្បងដល់ខែចេញភាសាសុំវារូបតាមើលស្រុកនៅពេជ្រអត់សុខនៅក៏តើមិនបានអីគុំគុំសុំទូលអាយក្តីលេងសុំលាលោកគ្រូធំបងប្អូនគ្រីកាពីសម្រាប់ពីចំទៅរងតា
ស្រុកជំនាន់បុរាណណាចាឆ្លងផុតព្រំខាត់ខណ្ឌប្រកាន់ស្រុកមួយខេត្តមួយជាធម្មតាដេញគេកោះខេមរាដូនតាជំនាន់ជនបុរាណនៅកន្លែងទីប្រជុំហៅខេត្តត្បូងឃ្មុំI'm going
ជីកសមុទ្រឬខ្ចីបាត់លេខទូទូដូចលេខតម្រៃរៀមមិនដៃជួយដូចសាលាពីវាយពីវលឹងកំឡោះពំពឹងឃើញចោលកោThank you.
ដល់លេងល្អរបស់នេះទុំធ្វើឲ្យចាស់ចាស់ខ្លោះកុំមករងំរងួយព្រួយយំគ្រប់គ្នាមកអ្នកនៅឃើញរូបរាងខោតនាមដែលប្រត់ទៅសនោដល់ខ្មោចទៅមកត្រឡាយក៏ពីរុកអាចារ្យបល័យមកស្លាប់តាំងពីមុនឆ្នាំជូតរូបរាងឡើងមកស្លាប់ធរទេសាថ្មីតែដាក់លេងមានវេនពីរុកក្រៃត្រលេងគួរឲ្យបណៃពេលឯត្រីបានចប់មកនាងលីខ្មាស់អៀនសំផងប៉ុន្តែលោកបោកនឹងមានសម្ដីចេះសម្ដែងធေါ်ពីរលបីអេអើយនាងស្រីអត់ព្រមពំបានឡើយយកមកបូជាធមចប់បរិទ្ធអបពោហុំចំពោះនៃទុំដើមលបាយលបៃជុកនឹងសាច់ធអប្រពីស្លាបរីមកមិនខានទៀតអ្វី
ត្រាប់ព្រះវន្តាលាសត្វតបោពេលប្រលប់យុគម៉ោង8ដោយសាស្នាហាចង់ខ្យល់កដោះស្បង់ជាបោប្រាក់ក្រាមអស័យវិញដឹងថាទុំសត្វហើយអញនៅធ្វើអីបោកសងក្តីសត្វគេដែរBye.
ដីប្រប្រានបានសឹកចាតិខាគុំពេលនឹងគុំលោកព្រមយូចាក់ចោលស្រុកកំណើតអ្នកកលោះល្អឆើតចាក់ចេញចោលពីអាថ្មសំតៅទៅទីជុំខែត្បូងខ្ញុំលើក្រៃស្នេហាI'm not afraid to die.
តានទឹកថ្មីមកឯណាស្រាប់តែអ្នកលោកបានហៅអ្នកព្រំពីអាត្មាឡើងដល់គីហាផ្ទះរបស់គ្រួនបងមកថ្មីអូជាទៅនេះគេហើយជាចម្លើយបកសឹកបាច់ចាំរោមឫកឆ្លើយសំដីចាប់ក៏សឹកចុះប៉ុន្តែគុំឆ្លើយមិនទោសដល់ស្រីបាច់ចាំហៅគេធ្វើអីចុះអោយជ័យទៅខ្លួនឯងទៅបង
ុំបឡប់ផ្ទីនៅក្រុងជំនុំកម្ពុជាតាលជំនន់នោះឬអ្នកតន្ត្រីដល់ល្បាយល្បីមកឲ្យគ្រប់គ្នាគ្រប់ពងគ្រប់កលែងនានាមកដល់ភូមិភាគទីក្រុងដងមេតាលជំនន់នោះអាចជូនមានចំនួនមួយថ្មីពេជ្រតំគុំតន្ត្រីដើម្បីជើងឯងតាមដំណើរអាចជូនក៏បានស្ដាប់ពិសេសអត់មានបរិះអ្នកតកាលឲ្យពួកលោកអាញាចំដាល់បានដំណើរនាំពេជ្រតំឡើងទីក្រុងអើងវែងមិនហ៊ានជជែកចាយតវ៉ាyou
ពុំចេញមកថ្មីចុះខាតអីខាតល្អអស់យ៉ាដោយគុណទីផ្ដាជុំមកដៃអញ្ញាញ៉ៃលវលវីជប់មិនមុនឡើងស្រីឡើងនិយាយបាយដុំបាយរៀងអីជប់ទាំងអស់អាកោលោតលែងស៊ីសោះកូនខ្លោះលោកមន្ត្រីជួនកាលលឺសូរសម្លេងមកមើលមេខ្វាយខ្វាយស្មានទៅស្រីសម័យឃើញដាក់ដូចខែពេញវរមីបាច់នាងសរមកជាឡែសម្លៃសុពតកម្មងៃអោបទីមេឃរូបល្អខ្លាំងអីពេកក្រទុយផ្លែឆែតមកខែកលាមើលមួនឃើញទៅវត់ដូចខែរះវិលមកចាស់លែងនឹកចំណៃបាយក៏នឹកទឹកក៏មិនស្រេកពីដែនស្ទឹងយុគទាំងខាយអូពងគេឲ្យទៅធ្វើកាពងគេឲ្យទៅធ្វើកាអីអីមិនមួនឡើងគិតឡើងស្ដីប្រឈមពងគេដាក់ចោលទៅទេជុំមិនបានមកអញបើសិនណាយមបានតែបាញ់មកហើយទៅI'm gonna make you mine.
ូចងៅៗគឺការសិនទៅចោលក៏ដឹងអោយលោកការបលិទ្ធធ្វើរបោយមានចំណៃដាក់តុកដាក់ចានជីកទុំហើយនំផែមគ្រឿងខ្លែមមកទៅប្រមាណអញចង់ធ្វើមកអូបាយកងឡានដាក់អោយបាទជាចំណៃAnd I'm a walk. I love why I'm on the track.
ឈ្ងុំឡើងទៅក្រុងសីមាមិនដឹងជាមានកិច្ចយ៉ាងណាឬមួយអាត្មានេះដកចិត្តដែរឯបងដកចិត្តប្អូនដកចិត្តរួចអីតែក្រៃទៅមានសម្ដីប្រកបថាស្រឡាញ់ពិតដកដកអុយប្រណងចង់ឲ្យស្នេហ៍ប៉ុន្តែមានវ័យតម្លៃពុំចិត្តដុំនៅក្រៅងុំអត់តែប្រែបែបគុំក៏មានសេចក្ដីស្នេហ៍ស្មើគ្នាដែរបែកម៉ែអ្វីបានទូសុំហើយជម្រាប
ចិត្តអត្តមីយុវៈអត្មាយុវៈមនុស្សសញ្ចេតនាត្រូវការនឹងប្រកបគុំត្រីបុតមែនត្រកាយនៅបរិសុទ្ធហើយក្នុងចិត្តបកស្លុតថត់ដោយស្នេហ៍នេះជាធាតុផ្អាត់កាយប្រែបតាក្រុមពុំជ្រៃyou
រឿងអីមិនគួរស្រីមិនស្រាប់សមាយអើយបានរៀបចំសារជាថ្មីរៀបចំប
ពាក្យពេចន៍ខ្លំសាទាំងអស់តកូនទៀវសក់អើពិសីមកដៃព្រះព្រះមានជឺធន់ណាស់កូនស្រីអេដល់កូននៃដល់យុបមកយុបដល់ថ្ងៃមកថ្ងៃកូនកុំសម័យអលៃញាតិាដងរូខឿនជាស្លាប់អត់ទីហូចំណាប់បើជ្រាបសំណឹងអាសូននាងទៀវលឺចំណាប់ណាក់មានគុណដល់អស់ចាពេលត្រៀបយុគចេញយោងលំគុំបានប្រាប់ទៀវថាបើអូនទៅមើលហើយមេត្តាមានរឿងយ៉ាងណាI'm a good friend.
កសឹងមកមកនឹងមើលមួងរៀបចំការគេយកឲ្យចំគ្រឿងប្រដាប់ចំណៃផ្លែឈើក៏មាននៃសពត្រឡប់ទូលេងមានសៅម៉ៅបន្លែលំពៅខ្ទឹមដីផ្លៃការជីកការចាំរិចលោហាវសួរតាំងហ៊ុនមានគុយទាវអកនីវក៏ពឹកមានត្រីចាI'm not your dream, just my
ពេជ្រនៅផ្លុំໄសកាលជំនាន់នោះសំប្រាក់ទុំពេលព្រឹកព្រលឹមឲ្យម៉ោង8គំជាហៅពីវពីសៃលោកប្រាមកែវដល់ណៃចាក់នឹងបាក់ដៃឬទុំមិនផាក់ស្រាជាកាមិនលប់ដែរដូចទៀវដូលស្រែតែយើងជួបគ្នាវានេះលប់ផងជួបគ្នានេះចំពោះអ្នកមានកិត្តិយសយើងប្រោរោគដាយប្រោស្លាប់ទុំបញ្ចេញសម្លេងដោយសូរស័ព្ទប្រាប់មានទៀវបណ្ដឹងគ្រួសារដែរសូមសម្លេងមើលហើយចាប់បីប្រគំចាប់ស្រែជ្រៀងបត់សម្លេងកាមានទៀវចេញពីក្នុងតើមកតងតងរៀបចំប្រដាប់ប្រដាទៀវមានបាតហើយចាប់ស្រាគុំលើកាយាទៀវត្រកងបីហើយSmash, smash, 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 smash
នឹងដងមកពីពេជ្រគិតដល់ព្រំបៃញលំទៅធ្លាក់ឈាមស្ទះកាំងមកប្រាំងដំណើរមិនពីអីពេជ្របានទូស្ដាច់ផាដីដោយអាណិតទុំពេជ្រពេជ្រមានត្រីលាក់ឈាមតាមរន្ធបៃធ្នូលដីខ្សៃជីវិតទៅបាន
លក្ខបដិជាអ្នកដូចໃດបងណោះហើយមួយតបខ្លួនក៏ហើយមួមងហើយបានប្រកបដោយជោគជ័យបានជន់ប្រាក់សេអាហើយលោកយាយលោកតាបានស្ដាប់មើលចុះបងយាយសូមចាប់ត្រឹមប៉ុណ្ណេះមកហើយចាប់នៅចាប់បើច្បាស់មកមកក្លាក់រឿងទៀវនឹងទុំបើសូមលោកមួយលោកទៅសុំគុំទៅតាមកំណត់អត់បាត់មកហើយទៅបីសូមមើលបីរាប់សន្មតទៅចាប់លាញាត្រដា